នេះគឺជា Isuzu D-Max V-Cross Series ឆ្នាំ2026កំពូលឡាន Pick-up ដែលរឹងមាំនិងទំនើបបំផុតជាមួយម៉ាស៊ីន Blue Power ជំនាន់ថ្មី ដែលល្បីថាធន់ជីប្រេងតិចបំផុត Isuzu D-Max V-Cross 2026ប្រើម៉ាស៊ីន3.0 Turbo Diesel កម្លាំងសេះរហូតដល់190សេះនិងកម្លាំងរមូរខ្លាំងដល់450ញូតនម៉ែត្រអមជាមួយប្រព័ន្ធប៉ុង 4W Drive Terrain Command ដែលអាចឆ្លងកាត់បានគ្រប់ឧបសគ្គផ្នែកខាងមុខរចនាបែបពណ៌និងអំណាចជាមួយប៉ាណាខ្មៅក្រូមេចង្កៀមមុខប្រភេទ Big LED ភ្លឺច្បាស់ល្អអមមកជាមួយ sensor ជំនួយការចូលចតដល់ទៅ8គ្រាប់មុខ4ខាងក្រោយ4អ្វីដែលកាន់តែពិសេស Isuzu Series ថ្មីនេះបានបំពាក់មកជាមួយប្រព័ន្ធចង្កូតអេឡិចត្រូនិកដែលជួយឲ្យការបត់បែនមានភាពងាយស្រួលស្វាហាប់និងមានទំនុកចិត្តខ្ពស់បំផុតផ្នែកខាងក្នុងប្រណិតជាមួយស្បែកគុណភាពខ្ពស់ផ្ដល់ផាសុកភាពលើសពីឡានដឹកទំនិញធម្មតាបំពាក់ដោយកៅអីអ្នកបើកបរអូតូមានប្រព័ន្ធម៉ាស៊ីនត្រជាក់អូតូនិងដាក់កន្លែងភេសជ្ជៈដ៏ងាយស្រួលអេក្រង់កំសាន្តធំទូលាយភ្ជាប់ជាមួយ Apple CarPlay Android Auto ឥតខ្សែនិងប្រព័ន្ធសំឡេង surround sound 8គ្រាប់ផ្ដល់សំឡេងបុកបាសធ្ងន់និងពីរោះកៅអីជួរខាងក្រោយធំទូលាយស្របដោយស្បែកគុណភាពលេខ1អមជាមួយនឹងម៉ាស៊ីនត្រជាក់ខាងក្រោយផងដែរ Isuzu D-Max V-Cross ទទួលបានកម្រិតផ្កាយ5ជាមួយគ្រោងឆ្អឹងដ៏រឹងមាំបំពាក់បច្ចេកវិទ្យាសុវត្ថិភាពឆ្លោតវៃដូចជាពងសុវត្ថិភាព7គ្រាប់ប្រព័ន្ធអូតូនិងប្រព័ន្ធរក្សាគន្លងផ្លូវប្រព័ន្ធទប់លំនឹងពេលចុះចំណោតប្រព័ន្ធគ្រប់គ្រងការរអិលប្រព័ន្ធកំណត់ល្បឿនអូតូនិងបច្ចេកវិទ្យាសំខាន់ៗជាច្រើនទៀតព័ត៌មានលម្អិតសូមទំនាក់ទំនងមកកាន់ប្អូនតាមរយៈ Telegram ខាងក្រោមសូមអរគុណ។